ស្វាគមន៍មកកាន់ DP Plus News ក្រៅជួបវិបត្តិស្នេហាគ្រួសារបែកបាក់និងបាត់ងារជាអង្គការពេលនេះដួងឆាយប៊ូជីសងដើម្បីលុបលាងបាបកម្មក្រោយពីផ្ទុះរឿងរ៉ាវក្នុងគ្រួសារដែលបានលាតត្រដាងដោយអតីតភរិយាអំពីអំពើហិង្សាវាយដំទាត់ធាក់ប្រពន្ធឈានដល់ផ្លូវបំបែកនិងបណ្ដាឲ្យបាត់បង់គរមងារជាអង្គការផងនោះនាថ្ងៃទី21ខែមីនាឆ្នាំ2021នេះលោកដួងឆាយបានគ្រងស្បង់ជីពរសាងភ្នោះក្នុងគោលបំណងសងគុណអ្នកមានគុណនិងជំរះនៅបាបកម្មដែលខ្លួនបានសាងកន្លងមកតាមបណ្ដាញសង្គមតខ្លួនរបស់លោកដួងឆាយបានបង្ហោះនៅរូបភាពកំពុងកោកេសាននិងគ្រងស្បង់ជីពរជាសាមណេរដោយបានសរសេររៀបរាប់ថាខ្ញុំបាទបានបួសសាងភ្នោះដើម្បីសងគុណអ្នកមានគុណនិងលៀងបាបកម្មកម្មពីទាំងឡាយក្នុងរូបភាពជាសាមណេរបន្ទាប់ពីកោកេសានរួចហើយនោះដួងឆាយក៏បានលើកដៃសំពះសុំឲ្យអហោសកម្មឲ្យខ្លួនផងដែរសូមរំលឹកថារឿងរ៉ាវរបស់ដួងឆាយបានបែកធ្លាយជាបន្តបន្ទាប់ក្រោយពីអតីតភរិយាបានប្រកាសពីដំណឹងលែងលះនឹងបានឡាយលើបណ្ដាញសង្គមរៀបរាប់ពីរឿងរ៉ាវបន្តិចម្ដងបន្តិចម្ដងរហូតមានការបង្ហោះវីដេអូនៅអំពើហ ংস ាក្នុងគ្រួសារដែលបង្កឡើងដោយដួងឆាយបន្ទាប់ពីវីដេអូដែលអតីតភរិយាបានបង្ហោះនៅលើបណ្ដាញសង្គមសម្ដេចនាយកហ៊ុនសែននាយករដ្ឋមន្ត្រីបានសម្ដែងការហួសចិត្តដោយបានលើកជាសំណួរថាហេតុអ្វីដួងឆាយខូចខើដល់កម្រិតនេះក្នុងនោះដែរក្រសួងកិច្ចការនារីក៏បានចេញសេចក្តីថ្លែងការណ៍កោតទោសចំពោះទង្វើរបស់ដួងឆាយផងដែរមិនត្រឹមតែប៉ុណ្ណោះកាលពីថ្ងៃទី17ខែមីនាសម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីកម្ពុជាបានស្នើឲ្យបញ្ចប់ក្រមងារជាអង្គការរបស់ដួងឆាយក្រោយមកសម្ដេចសាយឈុំប្រមុខរដ្ឋស្ដីទីកម្ពុជាបានក្រាបទូលថ្វាយព្រះករុណាព្រះបាទសម្ដេចព្រះបរមនាថនរោត្តមសីហមុនីព្រះមហាក្សត្រកម្ពុជាដើម្បីស្នើសុំបញ្ចប់ក្រមងារជាអង្គការក្រោយពីសម្ដេចតេជោធ្វើសំណើនេះសម្ដេចសាយឈុំប្រមុខរដ្ឋស្ដីទីបានចេញព្រះរាជក្រឹត្យបញ្ចប់ក្រមងារអង្គការដួងឆាយនៅថ្ងៃទី18ខែមីនាឆ្នាំ2021នេះសូមបញ្ជាក់ផងដែរថាដួងឆាយផ្ទាល់ក៏បានអះអាងថាខ្លួនព្រមទទួលស្គាល់កំហុសគ្រប់យ៉ាងរួចរាល់ហើយដែរលើបណ្ដាញសង្គមរបស់ខ្លួន